ទីមេត្រីនៅឯប្រទេសមីយ៉ាន់ម៉ាឯនោះវិញចារនជួយដីកម្រិត5.1រិចទ័របានវាយប្រហារនៅភាគខាងត្បូងប្រទេសនេះ ដែលយុគថានុតតនិយមនឹងជលសាស្ត្ររបស់ប្រទេសមីយ៉ាន់ម៉ាបាននិយាយថាគ្រោះរញ្ជួយដីកម្រិត5.1រិចទ័របានវាយប្រហារភាគខាងត្បូងប្រទេសមីយ៉ាន់ម៉ានៅប្រហែលជាម៉ោង8:10នាទីព្រឹកនៅក្នុងតំបន់កាលពីថ្ងៃច័ន្ទនៅក្នុងជម្រៅ10គីឡូម៉ែត្រអ្នកស្រុកនៅក្នុងទីក្រុងមួយចំនួនក្នុងតំបន់យ៉ងហ្គោននិងទីក្រុងជាច្រើនរបស់ប្រទេសថៃរួមទាំងរាជធានីបាងកកផងដែរបាននិយាយថា ពួកគេមានអារម្មណ៍ថាមានការញាប់ញ័រប៉ុន្តែការគេមិនរបាយការណ៍ថាមានគ្រោះរញ្ជួយដីឬក៏ការខូចខាតអ្វីមួយឡើងនោះទេទរទស្សនិកជនជាទីគោរពនិងជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានជុំវិញពិភពលោកចុងក្រោយនៅក្នុងរាត្រីនេះដែលនិយាយពាក់ព័ន្ធទៅនឹងអ៊ូហ្គង់ដា នៅក្នុងនោះគឺបានចាប់ខ្លួនមនុស្ស20នាក់ពីបទសង្ស័យថាបានសហការនៅក្នុងការសម្លាប់រង្គាលនៅក្នុងសាលាមួយនៅអ៊ូហ្គង់ដាប៉ូលីសអ៊ូហ្គង់ដាបានប្រាប់ស៊ីអិនថាមនុស្ស20នាក់ត្រូវបានចោទប្រកាន់ពីបទជួយក្រុមឧទាមមានទំនាក់ទំនងជាមួយនឹងអាយស៊ីសមនុស្សត្រូវបានគេសង្ស័យថាបានសម្លាប់មនុស្សរាប់សិបនាក់នៅជាភៀកច្រើនជាសិស្សនៅអេសឡាមួយ នៅភាគខាងលិចប្រទេសអ៊ូហ្គង់ដាមនុស្សជាង42នាក់រួមទាំងសិស្ស37នាក់ត្រូវបានសម្លាប់កាលពីថ្ងៃសុក្រនៅពេលសមាជិកនៃក្រុមឧទាមនៃកងកម្លាំងប្រជាធិបតេយ្យសម្ព័ន្ធមិត្តដែលហៅកាត់ថា ADF បានវាយប្រហារសាលាអនុវិទ្យាល័យលូវីរីយ៉ាក្នុងទីក្រុង M Phonwe ដែលបានវាយលុកជនរងគ្រោះមួយចំនួន រហូតដល់ស្លាប់ដោយកំបិតនិងដុតបំផ្លាញអន្តេវាសិកដ្ឋានអញ្ញាធិបតីបានយល់ថាមនុស្ស6នាក់ត្រូវបានចាប់ពង្រត់ផងដែរប្រធានាធិបតីអ៊ូហ្គង់ដាយូវេរីអូមូសេវេនីបានពណ៌នាពីការវាយប្រហារនេះថាជាឧក្រិដ្ឋកម្មសាហាវជាភេរវកហើយគាត់ក៏បាននិយាយផងដែរថាគាត់កំពុងតែដាក់ពង្រាយទីហានបន្ថែមទៀត ទៅកាន់ផ្នែកខាងលិចនៃប្រទេសនិងឆ្លងកាត់ព្រំដែននៃប្រទេសអ៊ូហ្គង់ដាជាមួយនឹងកុងហ្គោដើម្បីដេញតាមអ្នកចក្រមវាយប្រហារនោះប្រិមត្តទូរទស្សន៍សកលជនជាទីគោរពនិងជាទីមេត្រីកម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះក៏បានដល់ទីបញ្ចប់អរគុណសម្រាប់ការតាមដានទស្សនារបស់អស់លោកអ្នកតាំងពីដើមរហូតដល់ចប់ខណៈពេលនេះពីកម្មវិធីសូមអរគុណសូមគោរពលា